សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលបានចូលមកកាន់ការឲ្យតម្រុយឆ្នោតយួនរបស់ Channel ពូឆ្នោតរបស់ Admin ថ្ងៃនេះ Admin មានលេខល្អៗសម្រាប់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅផ្សងសំណាងឆ្នោតយួនថ្ងៃទី29ខែមករាឆ្នាំ2026 Admin មានលេខតូចនិងលេខធំសម្រាប់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដោយមិនគិតថ្លៃនោះទេ មុននឹងចូលទៅកាន់តម្រុយ admin សូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចជាវ Subscribe ឲ្យមេដៃនិង Comment ឲ្យ admin ម្នាក់មួយផងទុកថាឲ្យកម្លាំងចិត្ត admin ដើម្បី admin ចេញនៅវីដេអូតម្រុយថ្មីៗសម្រាប់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាជាបន្តទៀតឥឡូវនេះពុកម៉ែបងប្អូនទាំងអស់គ្នាយើងចូលមកតម្រុយតែម្ដងចំពោះ3លេខឬ3លេខគុណ admin ឲ្យគុណលេខ718គុណ839គុណ363គុណចំពោះពីរលេខឬលេខតូចប៉ុស្តិ៍ ABCD admin ឲ្យលេខ77 32 46 10ឬឯលេខអូសខ្ទង់ admin ក៏ឲ្យដូចគ្នា admin ឲ្យអូសលេខ70អូសនិង30អូសឥឡូវនេះតម្រុយរបស់យើងបានដល់ទីបញ្ចប់ហើយ admin សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានយកលេខតម្រុយ admin ទៅចាក់ផ្សងសំណាង admin សូមជូនពរឲ្យចាក់ត្រូវទាំងលេខតូចនិងលេខធំហេងហេងលុយចូលទាំងអស់គ្នាជួបគ្នាថ្ងៃស្អែកជាមួយ admin និងតម្រុយថ្មីជាបន្តទៀតសូមជម្រាបលា។